ជីវកម្មផ្សារស្នួលទទួចឲ្យអាជ្ញាធរនិងអ្នកសាងសង់ផ្សារគោរពតាមកិច្ចសន្យាអាជីវកម្មផ្សារស្នួលក្នុងខេត្តក្រចេះជាច្រើនរយអ្នកជាបន្តបន្ទាប់បានលើកគ្នាធ្វើការតវ៉ាដើម្បីទទួចឲ្យអាជ្ញាធរនិងអ្នកសាងសង់ផ្សារគោរពតាមកិច្ចសន្យាដែលអនុញ្ញាតឲ្យពួកគាត់បានចូលលក់ដូរក្នុងទីតាំងចាស់និងរក្សាកម្រៃតូបលក់ដូរដដែលក្រុមអាជីវកម្មទាំងនោះបានលើកឡើងថាតូបចាស់របស់ពួកគាត់ត្រូវបានប្រធានផ្សារឈ្មោះនីហេងនិងអាជ្ញាធរស្រុកស្នួលបង្ខំឲ្យរុះរើកាលពីថ្ងៃទី13ខែសីហាឆ្នាំ2015ដោយសន្យាថានឹងសាងសង់តូបថ្មីប្រគល់ឲ្យពួកគាត់លក់ដូរវិញក្នុងតម្លៃដដែលគឺតម្លៃពី 50,000 ទៅ 80,000 រៀលក្នុងមួយតូបក្នុងមួយខែប៉ុន្តែពុំដូច្នេះទេពេលនេះក្រោយការសាងសង់អាជីវកម្មខ្លះពុំទាន់បានទទួលតូបថ្មីសម្រាប់លក់ដូរតាមការសន្យាឡើយដោយពួកគាត់បានដាក់តាំងឲ្យវ៉ាន់លក់ដូរនៅលើចិញ្ចើមថ្នល់បណ្ដាលឲ្យផ្ដល់ផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់សំណាក់ធ្នាប់និងអនាម័យចំណាយថ្លៃតូបប្រចាំខែក៏ត្រូវបានប្រធានផ្សារតម្រូវឲ្យបង់ខ្ពស់កប់ពពករហូតដល់$100ដុល្លារទៅ$200ដុល្លាររួមទាំងមានការដាក់ប្រាក់ដំកល់នៅក្នុងរដ្ឋបាលស្រុកចំនួន$300ដុល្លារថែមទៀតតែប៉ុន្តែនឹងករណីនេះយើងមិនអាចសុំការបំភ្លឺពីលោកនីហេងប្រធានផ្សារស្នួលបានទេនេះព្រឹកនេះដោយទូរស័ព្ទមិនចូលប៉ុន្តែយ៉ាងណាក៏ដោយលោកកុងគំនីអភិបាលស្រុកស្នួលបានបញ្ជាក់ប្រាប់ ANN កាលពីព្រឹកមិញថាបញ្ហាទាំងនេះគឺលោកបានធ្វើការដោះស្រាយតាមរយៈវេទិកាសាធារណៈរួចហើយដោយក្នុងនោះបញ្ហាដែលស្នើដោយអាជីវករចំនួន7ចំណុចបានដោះស្រាយរួចរាល់ចំនួន4ចំណុចចំណែកឯករណីនៅសេសសល់ខ្លះតកតងទៅនឹងក្រសួងហិរញ្ញវត្ថុហួសពីសមត្ថកិច្ចរបស់លោកប៉ុន្តែលោកថានឹងព្យាយាមដោះស្រាយក្នុងករណីនេះ